កូនជាកូនស្រីបើសិនមានជាតិក្រៅកូនចង់កើតជាកូនស្រីកូនមិនចង់កើតជាកូនប្រុសទេ គឺហេតុអីបានកូននិយាយចឹង ព្រោះកូនស្រីពេលនៅតូចបានប៉ាម៉ាក់ស្រឡាញ់ពេលធំឡើងក៏មានប្តីស្រឡាញ់ពេលចាស់ទៅក៏មានកូនស្រឡាញ់បើសិនជាកូនប្រុសពេលនៅតូចប៉ាម៉ាក់ស្ដីឲ្យដល់ពេលធំឡើងមានប្រពន្ធស្ដីឲ្យកូនប្រុសពេលនៅផ្ទះគេថាអត់ប្រយោជន៍ដល់ពេលទៅធ្វើការគេថាអត់ខ្វាយខ្វល់ពីគ្រួសារដល់ពេលរកលុយបានតិចគេថាយើងមនុស្សអត់កំណើតដល់ពេលរកលុយបានច្រើនគេថាយើងមនុស្សរឹកប្រពន្ធទៀមទាឲ្យប្តីជាអ្នករកលុយចិញ្ចឹមគ្រួសារតែកូនទៀមទាឲ្យប៉ានៅចិត្តកូនចិត្តគ្រួសារតែបើប្តីល្អជាអ្នករកលុយឲ្យប្រពន្ធទុកដាក់